2លេខ3ជាលេខក្រៅបាទខ្សែការពារលេខ2វិញមែននេះសឺវ៉ាងគីតបាទគាត់បានទូជាបន្តទៀតអបនរៈអូជីអូជីបាទគម្រោងខ្លាយជាអ្នកមានពិសាអូជីឈ្នះរង្វាន់មហាសាលដែលមានសរុបជាទឹកប្រាក់រហូតទៅដល់ 2,500 លានរៀលឥឡូវទស្សនាឱកាសបន្តរបស់ហុងកុងទៅសិនកន្លែងនេះកៅសុកសាឡាចូលទៅហើយមួយជើងនេះកីឡាករលេខ16បាទចង្វាក់របស់គាត់លឿនមែនតើពីការគប់ទូមកបាទលេខ16កីឡាករបាទតាន់ឈុនលោកបាទខ្សែបំរើបាទល្អមែនតើគាត់រុញមកបាទពីការគប់បាល់ទូរបស់បាទមិត្តរួមក្រុមបាទលេខ2ស៊ុយវ៉ាងគីតបាញ់មិននេះអ្នកគ្រប់គ្រងហុងកុងបាទស្រែកហូបាទកន្លែងនេះគឺយើងមកលឿនពេកបាទរៀបអត់តាន់បាទទស្សនារូបភាពយើងសារជាថ្មីបាទសើវិសាមកគាត់បាទព្យាយាមបាទរៀបរៀងដែរបាល់ត្រង់កន្លែងនេះឥឡូវនេះបើកការនាំមុខមួយហើយនាទីទី16សម្រាប់ក្រុមហុងកុងទៅលើក្រុមជើងជាតិកម្ពុជានេះបាទបាល់ចេញមកត្រង់នេះគឺសើវិសាគាត់រៀបរៀងដែរប៉ុន្តែបាទមកបាទបិទលេខ14មានលេខ16មួយទៀតបាទប្រើល្បឿនអស់តែម្ដងបាទមកជើងស្ដាំចាប់សក់គ្រប់បាទលទ្ធផលបើកការនាំមុខទៅលើបាទកម្ពុជា1-0 កៅសុសាឡាកន្លែងនេះក៏សង្គ្រោះអត់ទាន់ដែរបាល់ប្រឡោះជើងអ្នកចាំទីតែម្ដងបាទតោះស្ដាយមែនតើឱកាសប្រើសិនចុងក្រោយបំផុតជាមួយអ៊ីសុយសុយអ្នកនឹងធ្វើដំណើរប្រកបដោយឧត្តមភាពទស្សនការលេងជាបន្តទៀតសម្រាប់ក្រុមជលជាតិកម្ពុជាសាកាភីអុកសវណ្ណទៅអត់ផតទេបាទដោយសារតែមានការលំបាកមែនតើហុងកុងចែកកីឡាករចូលសញ្ជាតិទាំងតំបន់ប្រយុទ្ធទាំងតំបន់បំរើនិងការពារគ្រប់តំបន់មាន3តំបន់3តំបន់3តំបន់នេះគឺមានកីឡាករចូលសញ្ជាតិមួយដែលប្រកាសអីយ៉ាអាកាសរបស់កម្ពុជាត្រង់នេះអត់អនសាយទេអាកាសចូលកីឡាករ90ភីអាកាសល្អមែនតើតាមស្មើ1-1សម្រាប់កម្ពុជាទី33ល្អមែនតើ90ភីសម្រាប់មិនសូនត្រង់នេះអូហូយបាទអញ្ញាគនត្រូចាប់អាមេនតើបាទកៅសុភ័យល្អមែនតើទស្សនារូបភាពយឺតអូយបាទតែនេះគឺពិតជាល្អមែនតើបានព្រះខែជើងជាបន្តសម្រាប់ហុងកុងតាមស្មើ1-1នាទីទី33សាវិយរបស់វិសាខារូបនេះបាទធ្វើជាអស្ចារ្យមែនតើកៅសុភ័យគេរកបានគ្រប់បាល់សម្រាប់កៅគុជុំនេះពីហើយបាទទស្សនានឹងកញ្ញាជាទីមេត្រីយើងឃើញហើយបាទបាញ់មិននិយាយបាទឃើញថាទីបំផុតបាទអាចបំបែកភាពតានតឹងបានបាទទស្សនារូបភាពបាទអ្នកដែលបញ្ជូនចេញនេះសារ៉ូស៊ីបបាទសារ៉ូស៊ីបញ្ជូនចេញមកកែវសុភេងជើងស្ដាំរបស់គេនឹងអត់ប៉ណីទេបាទល្អមែនតើនេះទស្សនារូបភាពពីខ្លង់ពីក្រោយម្ដងទៀតបាទ